ថ្ងៃនេះនាំពុកម៉ែបងប្អូនមកមើលពលានយន្តហោះថ្មីយើងណាពុកម៉ែបងប្អូនបាទនិយាយថាពលានមើលទៅពោមាសចែងចាំងហ្មងពុកម៉ែបងប្អូនឡើងពោមាសឆ្អិនឆ្អៅតែម្ដងណាពុកម៉ែបងប្អូនទីកន្លែងនេះហើយគឺជាកន្លែងដែលល្អពិសិដ្ឋមែនទែនពុកម៉ែបងប្អូនមើលទៅធំណាស់ប្លែកភ្នែកមែនទែនពុកម៉ែបងប្អូនបាទមិនធ្លាប់ឃើញទេបាទអញ្ចឹងថ្ងៃនេះពុកម៉ែបងប្អូនបាទខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូន ទៅជាមួយខ្ញុំបាទព្រោះដោយសារខ្ញុំទៅធ្វើទៅប្រទេសចិនណាណាធ្វើដំណើរទៅលេងប្រទេសចិនតាមពួរបាទតាមក្រុមហ៊ុនតាមក្រុមហ៊ុនទេសចរ We Gold ពុកម៉ែបងប្អូនបាទយើងទៅ5ថ្ងៃ4យប់ពុកម៉ែបងប្អូនទៅ5ថ្ងៃ4យប់អានេះយើងមកដល់កន្លែងតម្រង់ជួរណាពុកម៉ែបងប្អូនបាទយើងមកដល់កន្លែងតម្រង់ជួរយើងចាប់ផ្ដើមចូលតតគ្នាអញ្ចឹងណាពុកម៉ែចាប់តម្រង់ជួរពុកម៉ែបងប្អូនខ្ញុំក៏មិនចេញមុខដែរខ្ញុំចាក់កាន់កាមេរ៉ាបាទនេះបងស្រីគឺចាប់ផ្ដើមដើរចូលហើយបាទបាទទ្វារគេនឹងលយទៀតមកបែបងប្អូនហើយគ្រាន់តែទៅដល់គេបើកឆ្វាចបាទមកដល់ខាងក្នុងនេះពុកម៉ែបងប្អូនអើយឃើញ រូបព្រះពុទ្ធិមានេះថាធំមែនទែនពុកម៉ែបងប្អូនធំអស្ចារ្យមែនទែនគួរឲ្យស្ញប់ស្ញែងមិនគួរណាខ្មែរយើងធ្វើបានបាទពិតជាអស្ចារ្យណាស់កន្លែងទីនេះពុកម៉ែបងប្អូនបាទអញ្ចឹងបានថាកន្លែងដែលអភិវឌ្ឍមើលទៅគួរឲ្យពេញចិត្តស្ដោកតែម្ដងពុកម៉ែបងប្អូនបាទបើដំបូលវិញយើងមើលដូចពោមាសឡើងឆ្អិនឆ្អៅតែម្ដងពុកម៉ែបងប្អូនហើយបងប្អូនហើយម្នាក់ម្នាក់រីករាយនឹងសប្បាយចិត្តទីនេះគឺម្នាក់ម្នាក់មកញញឹមញញឹមគ្រប់គ្នាបាទ អានេះយើងដល់កន្លែងចិត្តឡើងយន្តហោះឲ្យពុកម៉ែបងប្អូនអញ្ចឹងខ្ញុំទាញកាមេរ៉ាមើលទេសភាពស្រុកយើងមើលបាទដីធំទលាយប៉ុណ្ណាប៉ុណ្ណីពុកម៉ែបងប្អូនមើលពីលើទៅពុកម៉ែបងប្អូនមើលឡានទូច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 ពុកម៉ែបងប្អូនហើយទស្សនភាពកន្លែងនេះពុកម៉ែបងប្អូនបើសិនជាយើងទៅយូរឆ្នាំហើយវិញមានអារម្មណ៍ថារំជើបរំជួលស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនតែម្ដងណាពុកម៉ែបងប្អូននិយាយថាទេសភាពយើងមើលទៅលើសកុតសគមពុកម៉ែបងប្អូននេះទឹកដីខ្មែរយើងគឺជាទឹកដីដែលឈាមជោដូនតាទំទុកឲ្យអញ្ចឹងណាធ្វើអារម្មណ៍យើងមិនចង់ឃ្លាតឆ្ងាយពុកម៉ែបងប្អូនបាទអញ្ចឹងពួកខ្ញុំទាំងអស់គ្នាហ្នឹងគឺចាប់ផ្ដើមបាទចាប់ផ្ដើមយើងរៀបចំឡើងយន្តហោះហើយពុកម៉ែបងប្អូនបាទព្រោះយើងតាមក្រុមហ៊ុនគេអ្នកចាត់ចែងណាពុកម៉ែបងប្អូនព្រោះយើងទៅតាម tool អញ្ចឹងណាបាទទៅតាម tool គេបាទពុកម៉ែបងប្អូនបាទអញ្ចឹងក្នុងម្នាក់ហ្នឹងអស់តែ799ដុល្លារទេក្នុងម្នាក់ពុកម៉ែបងប្អូនបាទអញ្ចឹងយើងបាទចាប់ផ្ដើមទៅឲ្យពុកម៉ែបងប្អូនបាទអានេះគឺយន្តហោះចាប់ផ្ដើមចេញបដាបដាខ្ញុំឈប់អង្គុយគៀនប្អូនហ្នឹងទៅណាបាទខ្ញុំទាញកាមេរ៉ាដាក់ថតមើលពុកម៉ែបងប្អូនហើយចង់និយាយថាវាឡើងយ៉ាងសើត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 ណានិយាយថាយើងនៅក្នុងយន្តហោះហ្នឹងបងពុកម៉ែបងប្អូននិយាយថាលំហឹងកាជាបងលំងឺបងពុកម៉ែបងប្អូនយើងគិតថាវាវាវាអារម្មណ៍មួយប្លែកដោយសារយើងមិនដែលជិះយន្តហោះលើកទី1ពុកម៉ែបងប្អូនហើយយន្តហោះក៏ចាប់ផ្ដើមធ្វើដំណើរទៅពុកម៉ែបងប្អូនហើយអញ្ចឹងបានថាវារត់ទៅនិយាយមួយម៉ាត់ទៅដូចយើងជិះឡានអញ្ចឹងវាលាក់លាក់លាក់ដូចគ្នាអញ្ចឹងណាពុកម៉ែបងប្អូនគឺយន្តហោះគឺចាប់ផ្ដើមឡើងសើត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 ទៅតែម្ដងអញ្ចឹងណាបាទអានេះអាពេលដែលគេចាប់ផ្ដើមរៀងក្បាលរៀងប៉ះតិចពុកម៉ែបងប្អូនអារម្មណ៍របស់យើងនឹងចាប់ផ្ដើមបេះដូងយើងរៀងស្រាក់ឡើងទៅលើពុកម៉ែបងប្អូនអញ្ចឹងថាអារម្មណ៍មួយនេះដែលយើងឆ្លងកាត់បានយើងដឹងថាវាយ៉ាងម៉េចពុកម៉ែបងប្អូនអញ្ចឹងទស្សនភាពយើងមើលទស្សនភាពទឹកដីរបស់យើងកន្លែងនេះពុកម៉ែបងប្អូនទលាយមែនទែនបាទទលាយឲ្យស្អាតមែនទែនបាទអញ្ចឹងបាទថាកន្លែងទឹកដីយើងគឺជាទឹកដីដូនតាដែលគាត់ទុកឲ្យពិតជាអស្ចារ្យមែនទែនបាទហើយក៏យន្តហោះចាប់ផ្ដើមឡើងហើយពុកម៉ែបងប្អូនបាទពេលដែលឡើងនឹងពុកម៉ែបងប្អូនយើងអារម្មណ៍មួយថាវាភ័យផងបារម្ភផងអផងបន់ដូនបន់តាផងព្រោះដោយសារជើងវាមិនធ្លាប់ពុកម៉ែបងប្អូនយើងវាមិនដែលជិះទេដល់ពេលយើងជិះទៅវាអារម្មណ៍មួយផ្សេងទៀតណានិយាយពីពណ៌នាទៅវាថាអារម្មណ៍យើងក្តុកក្តួលមែនទែនពុកម៉ែបងប្អូនវាសើទៅសើមកពុកម៉ែបងប្អូនដូចយើងជិះកត្រកពុកម៉ែបងប្អូនអាវិញកត្រកធ្លាក់ចុះមកក្រោមឡើងទៅលើអញ្ចឹងណាពុកម៉ែបងប្អូនអាហ្នឹងអារម្មណ៍មួយហ្នឹងហើយដែលយើងនៅក្នុងខ្លួនយើងឲ្យភ័យផងអផងបាទពុកម៉ែបងប្អូនអញ្ចឹងវារំជួលចិត្តមែនទែនពុកម៉ែបងប្អូនហើយហើយដល់ពេលដែលយន្តហោះចាប់ផ្ដើមឡើងយើងចាប់ផ្ដើមមានអារម្មណ៍ថាសើតឡើងអញ្ចឹងពុកម៉ែបងប្អូនហើយមានអារម្មណ៍ថាក្តុកក្តួលមែនទែនបាទហើយចំណែកយើងមើលទៅសភាពពុកម៉ែបងប្អូនអើយស្អាតណាស់បាទស្អាតមែនទែនពុកម៉ែបងប្អូននៅពេលដែលយន្តហោះរៀងនឹងតិចទៅយើងរៀងស្រួលខ្លួនតិចពុកម៉ែបងប្អូនតែយើងមើលទស្សនភាពមកខាងក្រោមពុកម៉ែបងប្អូនអើយស្អាតមែនទែនបាទគ្មានអ្វីដែលចងភ្នែកយើងក្រៅពីទេសភាពមានបឹងបួរបាទទេសភាពព្រៃទេសភាព ផ្ទះសម្បែងប្រជាពលរដ្ឋបងប្អូនយើងបាទហើយនៅពេលដែលយើងឡើងមកខ្ពស់តិចពុកម៉ែបងប្អូនអើយវាកាន់តែស្ញប់ស្ញែងមែនទែនយើងឃើញពពកនៅចិត្តចិត្តយើងយើងអាចចាប់បានយើងអាចលូកដៃចាប់បានណាតែគេមិនឲ្យយើងលូកចាប់ដែរព្រោះយើងនៅក្នុងកញ្ចក់យន្តហោះចឹងណាពុកម៉ែបងប្អូនបាទហើយនៅពេលនឹងភ្លើងភ្លុបភ្លេតភ្លុបភ្លេតភ្លុបភ្លេតហើយពពកខោះបាទពេលដែលឡើងខ្ពស់បំផុតពុកម៉ែបងប្អូនគឺស្រឡះចេះហ្មងស្រឡះមែនទែនស្រឡះភ្នែកស្រឡះទាំងកាយស្រឡះទាំងចិត្តគឺទឹកទិដ្ឋភាពមួយនេះចងឲ្យយើងគិតថាអ្វីដែលពិសេសនោះគឺស្អាតមែនទែនអ្វីដែលយើងមិនធ្លាប់ជួបមិនធ្លាប់ឃើញអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងមានន័យថាយើងកំពុងតែហោះយើងប្រើសម័យមួយថាយើងកំពុងតែហោះទៅឯងអញ្ចឹងណាមើលទេសភាពដូចជារឿងរឿងហនុមានហោះលើមេឃអញ្ចឹងណាពុកម៉ែបងប្អូនបាទអារម្មណ៍មួយហ្នឹងបាទអានេះយន្តហោះគេចាប់ផ្ដើមដឹងហើយអញ្ចឹងអារម្មណ៍របស់យើងហ្នឹងក៏រៀងស្រាលបន្តិចដែរធូរបន្តិចពុកម៉ែបងប្អូនបាទអាពេលហ្នឹងហើយបានអារម្មណ៍ថាយើងរៀងស្រួលខ្លួនបន្តិចតែអ្វីដែលពិសេសនោះខ្ញុំចង់ឲ្យពុកម៉ែបងប្អូនមើលទៅទិដ្ឋភាពជាមួយខ្ញុំហើយនឹងដើរដំណើរកម្សាន្តទៅជាមួយខ្ញុំអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយយើងមើលពពកពុកម៉ែបងប្អូនអើយពពកស្អាតមែនទែនបាទស្អាតមែនទែនបងលងខៀវស្រងឹតតែម្ដងពុកម៉ែបងប្អូនហើយយើងមើលទៅទិដ្ឋភាពខាងក្រោមលងខ្ពស់ស្លឹមតែម្ដងយន្តហោះហោះខ្ពស់ជាងខ្ពស់ជាងពពកណានៃទៀតណាពុកម៉ែបងប្អូននេះបាទនិយាយឲ្យមែនទៅមួយនេះគឺព្រឺព្រួចមែនទែនបនដូនបនតាអស់ហើយព្រោះដោយសារអារម្មណ៍យើងចេះតែគិតនេះគិតនោះសម័យនេះសម័យនោះអញ្ចឹងណាពុកម៉ែបងប្អូនព្រោះដោយសារយើងមិនធ្លាប់ធ្លាប់ជិះអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងយើងមើលឃើញហើយអារម្មណ៍របស់យើងហ្នឹងវាស្រួលក្នុងចិត្តក្នុងអាថ្លើមយើងបេះដូងហ្នឹងវាគិតសពគិតរបស់តែចំពោះដែលអ្វីដែលពិសេសខ្ញុំចង់ឲ្យពុកម៉ែបងប្អូនមើលជាមួយខ្ញុំទិដ្ឋភាពដែលគួរឲ្យស្ងប់ស្ងាយមែនទែនស្លងស្អាតមែនទែនពុកម៉ែបងប្អូនពពកវាឡើងដុំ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 កន្លែងខ្លះទៅពពកវាមានកូនទូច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 កន្លែងខ្លះពពកដុំធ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 ំអញ្ចឹងពុកម៉ែបងប្អូនបាទព្រោះដោយសារយើងមើលទៅពីលើវាអត់មិនដឹងថាគួរនិយាយបែបណាឲ្យវាស្អាតអស្ចារ្យមែនទែនព្រោះដោយសារមួយនេះគឺវាប្លែកមែនទែនសម្រាប់យើងនៅពេលដែលយើងកំពុងតែជិះយន្តហោះហើយយើងឃើញទិដ្ឋភាពឃើញតាំងពីវិចារតាំងពីអីចឹងពុកម៉ែបងប្អូនហើយក៏មិនទៅវែងឆ្ងាយដែរព្រោះយើងក៏ចាប់ផ្ដើមចិត្តមកដល់កន្លែងយើងចុះចោដែរពុកម៉ែបងប្អូនបាទព្រោះយើងចិត្តមកដល់ទីក្រុងរបស់គេហើយបាទហើយដំណើរកម្សាន្តរបស់យើងនេះគឺដំបូងយើងចុះទៅនឹងឆុងឈីងពុកម៉ែបងប្អូនបាទទីក្រុងឆុងឈីងណាពុកម៉ែបងប្អូនអញ្ចឹងដំណើរកម្សាន្តរបស់យើងនេះគឺបានទៅពីរកន្លែងពុកម៉ែបងប្អូនបាទទៅទីក្រុងពីរទីក្រុងទី1ឆុងឈីងទីទីក្រុងទី2ឆឹងទូបាទអញ្ចឹងទៅតាមរយៈពួររបស់ក្រុមហ៊ុនទេសចរវីកូអញ្ចឹងណាគេអ្នកចាត់ចែងឲ្យយើងទៅអញ្ចឹងពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងទៅដល់ហ្នឹងគឺគេរៀបចំស្ថានភាពអីឲ្យយើងស្នាក់នៅតាមតម្រូវរបស់គេរៀបចំឲ្យយើងអញ្ចឹងណាតែយើងមកដល់កន្លែងនេះយើងមើលទិដ្ឋភាពនៅប្រទេសគេវិញពុកម៉ែបងប្អូនអើយមើលពីលើទៅគួរឲ្យស្ងប់ស្ងាត់ណាស់បាទគឺស្អាតមែនទែនលើកជំរុំគ្រប់ទីកន្លែងហ្មងកន្លែងណាក៏ចែងចាំងដែរពុកម៉ែបងប្អូនអានេះថតពីខាងលើចុះទៅក្រោមណាពុកម៉ែបងប្អូនបាទព្រោះដោយសារយើងនៅលើយន្តហោះឃើញស្រាប់ពុកម៉ែបងប្អូនទិដ្ឋភាពរបស់គេហ្នឹងគឺវាស្អាតមែនទែនអានេះយន្តហោះគាត់ចាប់ផ្ដើមសំកាំងណាពុកម៉ែបងប្អូនយន្តហោះសំកាំងសម្រាប់ចុះចតពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងយន្តហោះគាត់ចុះទៅហើយខ្ញុំអារម្មណ៍មួយហ្នឹងក៏រៀងស្រើដែរពុកម៉ែបងប្អូនភ័យមែនទែនហើយអារម្មណ៍កម្មកាមេរ៉ាក៏អត់សូវមានដែរព្រោះដោយសារយើងរៀងស្លុតផងភ័យផងអញ្ចឹងកន្លែងនេះហើយគឺជាទីក្រុងឆុងឈីងពុកម៉ែបងប្អូនបាទទីក្រុងឆុងឈីងដែលយើងត្រូវចុះចតយន្តហោះពុកម៉ែបងប្អូនអញ្ចឹងចាំតាមដានបងប្អូននៅវីដេអូដើរកម្សាន្តពុកម៉ែបង